អត់ទោះមិនមិញអ៊ីនធឺណិតដាច់អ៊ីនធឺណិតខ្សោយចាចាជម្រាបសួរស៊ីណេត្រឡប់មកវិញហ៎ចឹងស៊ីណេសុខសប្បាយនៅកូរ៉េម៉ោងប្រហែលហ្នឹងម៉ោង9ជាងណា9កន្លះជិត10ហ៎ចេញពីធ្វើការសុបុលក្មួយហ៎មីងលីសូនៅកូរ៉េបានរួបរวมគ្នាល្អណាស់អរគុណធ្វើសកម្មភាពចាប់ផ្ដើមរៀបចំសកម្មភាពឲ្យល្អណាស់ចាតូនីអរគុណជម្រាបសួរជំរាបសួរអ្នកមីងនិកអ្នកមីងខ្លាំងណាស់ក្មួយមីងក៏នឹកក្មួយខ្លាំងណាស់ដែរចាដើរវិញហើយចាស្រាតដើរវិញហើយស្ដាយដែរអំបញ្ញមីងមនុស្សឡើងមើលជាង200ចាឡើងឡើងឡើងចិត្ត300ទៅហើយឥឡូវត្រឡប់សារទៅមួយប៉ុន្តែអត់ត្រឡប់នៅប្រធានបတ်ដដែលហ្នឹងចំណុចទី3ឯងចូលចំណុចទី3ឯងមីងយើងនិយាយចាប់ដៅយើងនិយាយអំពី Head Paul ដែលត្រូវលោកប្រធានសំរងស៊ីសម្រាប់ចិត្តថានឹងត្រឡប់ទៅប្រទេសជាតិវិញហើយយើង Head នេះគឺជា Head រួមតែម្ដងប្រទេសជាតិលោកប្រធានសំរងស៊ីមិនមែនទៅដើម្បីគណៈសម្រាប់ខ្លួនឯងទេសម្រាប់អាយុជីវិតឬមួយក៏ទៅចំណេញគាត់អីឯណាទេអត់ទេហើយបើយើងទៅនៅក្នុងស្មារតីដែលជាអ្នកទទួលខុសត្រូវលោកប្រធានកំសុខាបើសិនជាលោកនៅជាមួយមានសេរីភាពដូចយើងលោកនឹងចូលរួមហើយលោកបានចូលរួមជានៅក្នុងបកញ្ញាការងារសង្គមនយោបាយនិងសេដ្ឋកិច្ចដើម្បីសិទ្ធិមនុស្សទាំងលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជារហូតដល់គេទទួលស្គាល់ថាលោកប្រធានកំសុខាលោកប្រធានសំរងស៊ីជាអ្នកដឹកនាំដែលតែពីគាត់នៅប្រទេសកម្ពុជាយើងដែលជាអ្នកដឹកនាំយកផលប្រយោជន៍រួមយកផលប្រយោជន៍ជាតិហើយនឹងយកលទ្ធិប្រជាធិបតេយ្យជាគោលការណ៍នៅក្នុងការអភិវឌ្ឍជាតិពេលណាយើងនិយាយអំពីលទ្ធិប្រជាធិបតេយ្យក្នុងគោលការណ៍នៃការអភិវឌ្ឍជាតិយើងនិយាយអំពីសិទ្ធិមនុស្សយើងនិយាយអំពីសិទ្ធិសេរីភាពនំឡៃហើយយើងនិយាយអំពីអនាគតទៅមុខសម្រាប់រួមយើងនិយាយអំពីប្រទេសជាតិយើងនិយាយមិននិយាយអំពីបពពួកឬគណៈបៈរបស់ខ្លួនទេឬអំណាចរបស់ខ្លួនទេហ្នឹងគេហៅថាអំណាចផ្ដាច់ការហើយយើងនិយាយអំពីផលប្រយោជន៍រួមអញ្ចឹងខ្ញុំបន្តទៅទៀតខ្ញុំបាននិយាយអំពីរឿងពលករចំណាក់ស្រុកមានរហូតទៅដល់ជា2លានអ្នកហើយម្សិលមិញក្របាយការណ៍វិក្រសួងកិច្ចការនារីបាននិយាយថានៅឆ្នាំ2018អ្នកដែលចំណាក់ស្រុកមានរហូតទៅដល់ជា40,000អ្នកអានេះគឺជារបាយការណ៍ផ្លូវការក្រៅផ្លូវការយើងត្រូវគុណមួយជា2ឬគុណមួយជា3យើងនិយាយទី2ទៀតហេតុផលមួយទៀតគឺរឿងកសិករយើងដែលលោកខ្វះមុខខ្វះក្រោយដោយសារបាត់ទីផ្សារយើងនិយាយអំពីបំណុលនៃប្រជាកសិកររបស់យើង
នេះគឺជារឿងរួមរឿងជាតិកសិករមិនមែនជាមានតែនៅក្នុងគណៈបកប្រជាសង្គ្រោះជាតិឬគណៈបកប្រជាជនកម្ពុជាទេកសិករខ្លះក៏អត់មានគណៈបកទេគាត់ជាកសិករសុទ្ធសាធហើយយើងនិយាយអំពីប្រជាពលរដ្ឋខ្មែរសុទ្ធសាធកាន់តុងជាតិខ្មែរអត់មានតុងជាតិបកណាទេទី3យើងនិយាយអំពីអនាគតណាអនាគតយើងមើលអនាគតនៃយុវជនយើងយើងមើលនៅក្នុងគុណភាពនៃការសិក្សានៅប្រទេសកម្ពុជាយើងហេតុអ្វីបានជាយុវជនយើងក្នុងមួយឆ្នាំមួយឆ្នាំមាន34អ្នកទៅចូលនៅក្នុងផ្សារការងារខ្វះអត់អកការងារនឹងហើយនឹងរកការងារមិនបានចេញមកមានសញ្ញាបត្រមានអីហើយដោយសារអីដោយសារគុណភាពនៃការអប់រំពីព្រោះការងារមានតែវាអ្វីដែលយើងទៅរៀននោះយើងទៅរៀនមកគុណភាពនៅវាមិនឆ្លើយតបនឹងអ្វីដែលជាសេចក្តីត្រូវការនៃទីផ្សារការងារដូច្នេះយើងត្រូវតែទៅមកអត់មានការងារធ្វើធ្វើជាកប់ចំណាក់ស្រុកឬធ្វើជាកម្មករឬម៉ូតូឌុបចាទី3ខ្ញុំនិយាយអំពីរួមរួមទៀតស្ត្រីគុណភាពនៃសេវាសុខភាពប៉ះពាល់ធ្ងន់ណាស់តើយើងអនុញ្ញាតឲ្យស្ត្រីយើងក្នុងមួយឆ្នាំមួយឆ្នាំស្លាប់រហូតដល់12,000នាក់នៅក្នុងពេលឆ្លងទម្លេទេយើងនិយាយអំពីយុវយើងនិយាយអំពីយុវជនយើងនិយាយអំពីស្ត្រីយើងនិយាយអំពីកុមារយើងកុមារយើងប្រហែលជា 50% ដែលខ្វះនៅជីវជាតិដល់ធ្ងន់ធ្ងរមានគ្រប់មកតែយើងឃើញថាក្រិនណាចាយើងមើលថាតើបើសិនជាកុមារយើងខ្វះជីវជាតិរបៀបហ្នឹងតើរៀនសូត្របន្តទៅបានឬមិនបានយើងមើលតែនៅក្នុងមន្ទីរពេទ្យកន្តបុផាទៅឃើញដឹងហើយដោយសារអីដោយសារកង្វះនៃអាហារគុណភាពនឹងឯងដោយសារភាពក្រីក្រនៃឪពុកម្ដាយនឹងកុមារនេះជាកុមារអ្នកណាជាកុមារខ្មែរចឹងហើយបើជាលោកប្រធានសំរងស៊ីត្រឡប់ទៅប្រទេសជាតិយើងវិញត្រឡប់ទៅដោះស្រាយរឿងនឹងជាមួយនៅខ្មែរទាំងអស់គ្នាជាមួយថ្នាក់ដឹកនាំនៃគ្រប់គណៈបកទាំងអស់យើងមិនមែនថាមានតែគណៈបកសង្គ្រោះជាតិទេដែលទៅឲ្យទៅដោះបញ្ហាទាំងអស់ទាំងបានអត់ទេលូត្រាខ្មែរលូត្រាតែខ្មែរហើយខ្មែរនិយាយគ្នាអត់ទាន់ចប់រឿងឯងនៅសល់ហេតផលច្រើនទៀតហេតផលនេះខ្ញុំនិយាយអំពីហេតផលនៅក្នុងជីវិតរស់នៅនៃប្រទេសនៃប្រជាពលរដ្ឋយើងឥឡូវយើងនិយាយអំពីហេតផលធំមួយទៀតគឺអំពើពុករលួយបងប្អូនអំពើពុករលួយនៅប្រទេសកម្ពុជាយើងគេបានធ្វើការស្រង់មតិដោយផ្ទាល់ជាមួយប្រជាពលរដ្ឋហើយនៅក្នុងចំណោមប្រទេស180ដែលគេទៅសិក្សាហ្នឹងប្រទេសកម្ពុជាយើងនៅបាទនៅចំណោម163ក្នុងចំណោម180 180អធនៈគឺថាអង្គប្រលួយរលួយអស់ហើយតែយើងនៅថ្នាក់163បងប្អូនមើលគួរឲ្យខ្មាស់ណាស់ជាងអង្គពុករលួយហ្នឹងវាស៊ីជ្រៅណាស់វាស៊ីមិនមែនថាវាស៊ីតែអ្នកក្រឬទេវាស៊ីទាំងនឹងមានអ្នកនឹងមានអ្នកក្រទាំងអស់ហ្នឹងវាមិនមែនស៊ីតែគណៈបកសង្គ្រោះជាតិឬគណៈបកប្រជាជនវាស៊ីទាំងអស់គ្នាហ្នឹងតាមអំពើពុករលួយតែក្នុងអំពើពុករលួយហ្នឹងអ្នកណាអ្នកចំណេញអ្នកខាតណាអ្នកដែលអត់មានខ្នងអ្នកដែលចំណេញគឺអ្នកដែលមានខ្នងអ្នកមានអំណាចដូចជាត្រកូលហ៊ុន
ក្នុងក្នុងអង្គភាពពុករលួយហ្នឹងយើងមើលសេដ្ឋកិច្ចនៃត្រកោហ៊ុនយើងមើលសេដ្ឋកិច្ចនៅប្រទេសកម្ពុជាយើងតែយើងអនុញ្ញាតឲ្យមានត្រកោហ៊ុននិងអុកញ៉ាដែលពាក់ព័ន្ធជាមួយត្រកោហ៊ុនហ្នឹងលេបយកសេដ្ឋកិច្ចអាចន់ខ្ពស់ហ្នឹងយកទៅទាំងអស់ទេយើងអាចអនុញ្ញាតឲ្យបានរហូតរបៀបនឹងទេអត់បានទេបងប្អូនអានេះគឺជារឿងជាតិយើងទៀតចាហើយយើងត្រូវទៅដោះស្រាយដោះស្រាយតាមវិធីណាដោះស្រាយដោយមានវត្តមាននៃគណៈបកសង្គ្រោះជាតិមានវត្តមាននៃលោកប្រធានកឹមសុខាគឺដោះលែងលោកប្រធានកឹមសុខាមកឲ្យគណៈបកសង្គ្រោះជាតិត្រឡប់ទៅវិញមានលោកប្រធានសំរងស៊ីស្ដីទីគាត់នឹងទៅចូលរួមជាមួយគ្នាហើយយើងទៅដោះមិនមែនទៅដោះតែគណៈបកសង្គ្រោះជាតិទៅដោះខ្លួនឯងបានទេទៅដោះជាមួយនឹងអ្នកដែលមានគំនិតស្នេហាជាតិនៅគ្រប់គណៈបកទាំងអស់ជាពិសេសនៅគណៈបកប្រជាជនកម្ពុជាចា៎រឿងខិតផលទៅដោះមិនទាន់ចប់ទេដោះមួយទៀតគឺធំបងប្អូនប្រៃឈើស្ទើរតែខ្ទេចស្ទើរតែខ្ទីអស់ចាប្រៃឈើណាបងប្អូនដែលចូលនៅក្នុងប្រព័ន្ធណែអ្នកដែលអុកញ៉ាពុករលួយហើយមន្ត្រីពុករលួយមានទាំងទាហានមានទាំងប៉ូលីសមានទាំងអភិបាលខេត្តអីយើងឃើញច្បាស់អស់ហើយចាហើយថវិការបស់គណៈបកប្រជាជនកម្ពុជានឹងក៏មកពីការកាប់ព្រៃឈើនឹងដែរបើសិនជាមិនអញ្ចឹងតើមានលុយថវិកាឯណារាប់លានដុល្លារព្រៃឈើដោយសាររឿងកាប់ព្រៃឈើនោះណាប្រទេសជាតិយើងមួយឆ្នាំខាត4000លានដុល្លារពីព្រោះឈើយើងមិនមែនឈើតូចតាចទេមិនជាឈើដែលមានតម្លៃបំផុតដែលឆ្លងទៅប្រទេសវៀតណាមឥឡូវប្រទេសវៀតណាមគេយកឈើកាត់ពីប្រទេសកម្ពុជាគេយកចូលដល់ប្រទេសគេទៅដល់ប្រទេសគេដឹងគេធ្វើម៉េចទេគេបោះពុម្ព made in vietnam យកទៅគេមានទីផ្សារគេនៅអឺរ៉ុបឥឡូវប៉ុន្តែមែនទេគឺជាឈើធនធានធម្មជាតិទ្រព្យសម្បត្តិប្រទេសជាតិយើងអានឹងតើក្នុងការរត់ទៅដើម្បីដោះស្រាយរឿងហ្នឹងតើចំណេញអ្នកណាជារឿងរបស់អ្នកណាជារឿងផ្ទាល់ខ្លួនរបស់លោកសំរងស៊ីឯងជារឿងផ្ទាល់ខ្លួនរបស់លោកកឹមសុខាឯងជារឿងផ្ទាល់ខ្លួនរបស់យើងទាំងអស់គ្នាជារឿងផ្ទាល់របស់ជាតិយើងនឹងហេតុដែលលោកប្រធានសំរងស៊ីត្រូវតែត្រឡប់ទៅវិញហេតុដែលយើងត្រូវឲ្យមានទៀមទាឲ្យមានការដោះស្រាយឬដោះលែងលោកប្រធានកឹមសុខាមួយទៀតបន្តទៅទៀតបងប្អូនអត់ទោសបន្តិចទៀតខ្ញុំចូលនៅអាស៊ីសេរីផងនិយាយអំពីរឿងមហាផ្ទៃគេកំពុងតែធ្វើនីតិបញ្ចេញនីតិវិធីថ្មីថាពួកយើងអ្នកណាដែល118អ្នកនៅបើចង់ទៅធ្វើនយោបាយវិញទៅសុំច្បាប់គេឲ្យខ្ញុំគ្មានទៅសុំច្បាប់អ្នកណាទេចាលើបន្តរឿងនេះដើម្បីខ្ញុំបញ្ចប់ជាមួយបងប្អូននៅរាត្រីនេះមួយទៀតគឺរឿងព្រំដែនយើងអ្នកណាទៅដោះរហូតដល់ពេលនេះរងជាង25ឆ្នាំនេះតាអ្នកណាចេញខ្លួនរហូតទៅដល់គេចាប់ចងអានេះគឺរឿងនេះជារឿងជាតិតែអ្នកណាដែលគេទទួលខុសត្រូវហើយបានយើងបង្ហាញមកថាយើងទទួលខុសត្រូវហើយយើងរងគ្រោះដោយសាររឿងហ្នឹងគឺយើងខ្ញុំទាំងអស់គ្នាយើងជាអ្នកស្នេហាជាតិ
តែចង់ការពារទឹកដីយើងខ្ញុំមិនចង់ថាអ្នកណាទេចាហើយរឿងដែលសំខាន់នេះមួយទៀតគឺរឿងចិត្តរឿងវៀតណាមនៅយើងនិយាយហើយឥឡូវរឿងតែត្រូវដោះសម្រាប់អនាគតដ៏ខ្លីហើយនឹងយូរអង្វែងនេះទឹកដីយើងនឹងទៅដល់ដៃកណ្ដាប់ដៃនៃប្រទេសចិនជារឿងរបស់លោកសំរងស៊ីឯងជារឿងរបស់លោកកឹមសុខាឯងទេជារឿងជាតិយើងទាំងអស់គ្នាហេតុផលនឹងហើយដែលយើងត្រូវតែទៅត្រឡប់ទៅប្រទេសជាតិយើងវិញហើយរឿងមួយទៀតគឺសំខាន់បំផុតតែត្រូវដោះជាបន្ទាន់គឺ EBA EBA បងប្អូនលោកហ៊ុនសែននៅសើនឹងគាត់ទៅជួបកម្មកតាទៀតហើយគាត់ថាខ្ពួយខ្មួយកំភៃឲ្យនៅពេលណាដែលមានប្រាក់ឈ្នួលចូលនៅបើកប្រាក់ខែបានចេះតែបើកទៅចេះតែបើកទៅចុះបើស្អែកគេបិទទៅគេកំពុងតែបិទហើយនេះឲ្យមិនឲ្យគេខិតម៉េចមិនឲ្យគេខាយបើសិនជាគេបិទតើលោកហ៊ុនសែននឹងទៅចេញថ្លៃផ្ទះឲ្យគេផ្ទះសំណាក់ផ្ទះរស់នៅលោកហ៊ុនសែននឹងដែលទៅចេញថ្លៃចិញ្ចឹមឪពុកម្ដាយពជាកសិករដែលជាកូនដែលមានកូនធ្វើការងារនៅរោងចក្រដែលត្រូវបន្សល់បំណុលចំនួនឪពុកម្ដាយ EBA គឺជារឿងដ៏សំខាន់អាយុជីវិតនៃប្រជាពលរដ្ឋយើងឈៀង4លានអ្នកមិនត្រឹមតែបកម្មកោ7លានអ្នកនោះទេពពកកម្មកោម្នាក់ទៅចិញ្ចឹមឪពុកម្ដាយទៅប្រចាំបងប្អូនហើយអ្នកដែលរស់ដោយសារកម្មកោរោងចក្រមានគាត់ទិញមហូបអាហារគាត់លក់ប្រឡុកបលែអីសិតស្ត្រីទៀតចាវាបាត់ធំណាតែលោកនេះយើងសុំឲ្យជំរាបណាជំរាបហើយជំរាបទៀតណានេះជាហេតុផលដែលយើងទាំងអស់គ្នាត្រូវតែគិតនឹងហើយតែយើងហៅថាយើងទៅដោះរឿងជាតិហើយនៅក្នុងការទៅដោះរឿងជាតិសប្តាហ៍នេះតើអ្នកណាហ៊ានទល់មានកម្លាំងមានប្រាជ្ញាមានបញ្ញាញាណមានគុណធម៌មានសិលធម៌ជាងលោកប្រធានកឹមសុខានិងលោកប្រធានស្ដីទីសំរងស៊ីខ្ញុំនៅតែនិយាយលោកប្រធានទាំងពីរហ្នឹងទោះបីជាលោកប្រធានកឹមសុខាលោកជាប់ពន្ធនាគារទៅហើយក៏ដោយហើយនិយាយទៀតកុំអោយក្រសួងយុតិធម៌មកបំភ្លឺថាលោកប្រធានកឹមសុខាបានដោះលែងទៅហើយនោះបើសិនជាដោះលែងទៅហើយពេលក៏យើងខ្ញុំជួបគាត់អត់បានទណ្ឌកម្មអីទៅខ្ពស់ម្លេះក្នុងការត្រួតពិនិត្យនៃតុលាការអីក៏ខ្ពស់ម្លេះសេរីភាពលោកប្រធានកឹមសុខានៅឯណាដូច្នេះយើងទៅនិយាយអំពីថាយើងទៅដោះដោយរបៀបណាបញ្ហាទាំងអស់នេះយើងទៅដោះដូចខ្ញុំបាននិយាយអញ្ចឹងយើងទៅដោះជាមួយខ្មែរជាងទាំងយើងជាខ្មែរចាប់ចងលោកប្រធានសំសងស៊ីចាប់ចងយើងខ្ញុំពេលយើងទៅប្រទេសជាតិវិញអត់ចំណេញទេប្រើភាសាថាកុំតិចឲ្យអស់កុំឲ្យសល់នេះគឺជាភាសាកុំតិចពើជាពលរដ្ឋខ្លួនឯងលោកហ៊ុនសែនធន់ណាស់ភាសានឹងធន់ណាស់ហើយខ្ញុំសូមជម្រាបថាលិខិតយើងបានធ្វើហើយយើងប្តឹងហើយខ្ញុំបានចេញអំបញ្ញមិញណាស់ទៅដល់ក្រសួងបរទេសហើយប្រទេសណាខ្ញុំមិនថាទេខ្ញុំចេញហើយ
ភាសារោគហ៊ុនសែនដែលនិយាយអំពីកំតិចបណ្ដាញកំនៃគណៈប្រឆាំងកុំអោយសល់ធ្ងន់ណាស់ភាសានេះធ្ងន់ណាស់ហើយខ្ញុំភ្លេចនៅក្នុងចំណោមនោះមានស្ត្រីនៅក្នុងគណៈបកសង្គ្រោះជាតិហ្នឹងគាត់តែបើសិនជាមន្ត្រីរបស់គណៈបកសង្គ្រោះជាតិដែលជាប់ឆ្នោតហើយជាមន្ត្រីធម្មតានៅក្នុងរចនាសម្ព័ន្ធបកហ្នឹងមានរហូតដល់ជាង5000នាក់ជាផ្លូវការនៅក្នុងចំណោមហ្នឹងមានស្ត្រីជាង 10% ហើយកំតិចជីវិតស្ត្រីចាហើយគាត់ទៅបង្កើតឲ្យមានគណៈកម្មការមានមេធាវីសម្រាប់ដោះស្រាយបញ្ហាស្ត្រីនៅក្នុងពន្ធនាគារប៉ុន្តែលោកហ៊ុនសែនបានចង់និយាយប្រកាសឲ្យប្រកាសទៀតហើយកុំតិចចោលទៅអ្នកប្រឆាំងយើងខ្ញុំមិនមែនជាស្ត្រីទេយើងខ្ញុំមិនបានក្បត់ជាតិទេយើងខ្ញុំត្រឡប់ទៅវិញដើម្បីរត់ដំណោះស្រាយបើសិនជាខ្ញុំសួរសួរទៅគណៈបកប្រជាជនកម្ពុជាវិញនៅក្នុងចំណោមគណៈបកប្រជាជនកម្ពុជាមាននេះមានច្រើនណាស់អ្នកដែលស្នេហាជាតិអ្នកដែលគិតខ្វល់អំពីចំណុចទាំងប្រមាណដែលខ្ញុំនិយាយដែរពីព្រោះនៅក្នុងចំណុចទាំងអស់ប៉ះពាល់ទៅដល់គណៈព្រោះសាសមាជិកមន្ត្រីរាជការនៃគណៈបកប្រជាជនកម្ពុជាដែរមែនមែនចាដូច្នេះជាចុងក្រោយខ្ញុំសូមឲ្យបងប្អូនយល់ថាហេតុណាហេតុដែលលោកប្រធានសំរងស៊ីត្រឡប់ទៅវិញហេតុផលខ្ញុំមិនត្រឡប់ទៅវិញទេគឺបញ្ហាខ្មែរទាំងប្រទេសជាតិយើងទាំងមូលរកតាំងពីបញ្ហាប្រជាពលរដ្ឋបញ្ហាយុត្តិធម៌បញ្ហាពុករលួយបញ្ហាប្រៃឈើបញ្ហាចិនចូលនៅប្រទេសជាតិយើងបញ្ហាសេវាបញ្ហាអប់រំបញ្ហាកម្មករប្រចាំណាក់ស្រុកបញ្ហាមហាការកសិករច្រើនណាស់ជាយុត្តិធម៌ដោះយ៉ាងម៉េចយុត្តិធម៌ដោះឲ្យលោកប្រធានគាត់យកខ្លួនគាត់ទៅដើម្បីទៅដោះចាប់លោកប្រធានសំរងស៊ីដោយដាក់ដីការនៅរាប់រយក៏អត់ចំណេញដែរជៀសនឹងដោះមិនកើតទេហើយជាពិសេសរឿង EBA ធួនណាចាអ្នកណាដែលអាចទៅដោះបាននៅក្នុងចំណោមអ្នកទាំងអស់គ្នាដែលមានសេរីភាពនេះគឺលោកប្រធានស្ដីទីសំរងស៊ីគាត់ទៅគាត់មិនមែនទៅក្នុងនាមគាត់ជាគណៈបកទេគាត់ទៅក្នុងនាមគាត់បេះដូងគាត់សតិអារម្មណ៍របស់គាត់បញ្ញាញាណរបស់គាត់គឺដើម្បីជាតិចាបកយើងមានហើយគឺសង្គ្រោះជាតិប្រជាពលរដ្ឋពាក់កណ្ដាលនគរគ្រប់ត្រួតយើងហើយយើងអត់មានបារម្ភរឿងហ្នឹងទេតែយើងបារម្ភរឿងអានណាប្រទេសជាតិចឹងចុងក្រោយបងប្អូនត្រូវធ្វើអ្វីអរគុណដល់ខ្ពួយខ្ពួយនៅប្រទេសថៃដែលកំពុងតែមានមានញឹកមានឃើញចុះហត្ថលេខាអីមានបណ្ដាច់អស់ហើយអរគុណនៅប្រទេសកូរ៉េអរគុណដែលមានរហូតទៅដល់មានឃើញហើយមានប្រកាន់ដៃទៀតបានថាវិការនេះទុកដើម្បីចូលរួមក្នុងការមាតុភូមិនិវត្តន៍នៃយើងទាំងអស់គ្នាអរគុណដល់ពលករនៅជប៉ុនដែលគុំនឹងប្រជុំគ្នានៅថ្ងៃអាទិត្យនេះប្រជុំគ្នា
គិតអំពីរឿងការវិលត្រឡប់ទៅវិញទាំងអស់គ្នាគុំគិតថាថាមានតែលោកប្រធានសំរងស៊ីម្នាក់ទៅមែនទេថាទៅទាំងអស់គ្នាពីព្រោះយើងទាំងអស់គ្នាត្រូវមកជួយចូលរួមនៅក្នុងការនៅថ្ងៃដ៏ប្រវត្តិសាស្ត្រដ៏រួមជាសម្លេងនៃប្រជាពលរដ្ឋតែមួយទោះបីនៅគណៈបកណាក៏ដោយមកដើម្បីមករកដំណោះស្រាយជូនប្រទេសជាតិចំណេញប្រទេសជាតិចូលរួមទេបងប្អូនខ្ញុំសូមអភ័យទោសទៅដល់អ្នកដែលមិនចង់ចូលរួមអត់បញ្ហាទេបងប្អូនអ្នកដែលនៅឆ្ងល់នៅចិត្តចិពលនៅថើលោកប្រធានសំរងស៊ីមិនទៅវិញទេអត់បញ្ហាទេបងប្អូនតែខ្ញុំសួរទៅបងប្អូនវិញតើរឿងជាតិទាំងប្រមាណហ្នឹងបងប្អូនខ្វល់ទេបងប្អូនដោះយ៉ាងម៉េចបងប្អូនទុកឲ្យលោកហ៊ុនសែនដោះរហូតទេគាត់ថាគាត់ជាតិក្រួយគាត់ជាតិគាត់ហ្នឹងមិននឹងជាតិណោះណាទៀតទេគាត់អាចមានជាតិគាត់ប្រហែលឆ្នាំទៅទៀតតែអាយុជីវិតហើយអនាគតកូនចៅយើងអាយុជីវិតនៃប្រទេសជាតិយើងយើងមិនអាចចាំបានទេលោកបងប្អូនចង់ឲ្យលោកហ៊ុនសែនដោះខ្លួនឯងឯងដែលចិត្តតែមួយថ្ងៃមួយថ្ងៃឃើញតែវាយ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 ចូលវាយឡើងវាយតែសំរងស៊ីហើយនៅក្នុងចំណោមហ្នឹងមានអ្នកខ្លះមិនបានគិតរឿងហ្នឹងឯងទៅជូនតេគណៈបកប្រជាជនវាយចូលវាយឡើងតែសំរងស៊ីចុះបើសិនជាចង់វាយសំរងស៊ីដល់របៀបហ្នឹងខ្ញុំសួរមើលតើបងប្អូនមានដំណោះស្រាយអីផ្សេងពីហ្នឹងឯងអីតែក្រៅតែຕົកឲ្យសំຕົកឲ្យហ៊ុនសែនលោកហ៊ុនសែនហ្នឹងកាន់ប្រទេសជាតិនឹងបន្តទៅទៀតហើយគឺចាំតែអន្តរជាតិនេះគេមកជួយអន្តរជាតិគេជួយហើយតែយើងជាខ្មែរយើងបានជួយគ្នាទេយើងបានជួយដោះបញ្ហាយើងទេបើមិនជួយទេគុំមកវាយប្រហារខ្ញុំឃើញខ្ញុំអានប៉ុន្តែខ្ញុំមិនសូវយកចិត្តទុកដាក់ឯងពីព្រោះបងប្អូនយើងត្រូវមើលណាយើងព្រឹកយើងត្រូវទៅគោលដៅយើងឲ្យច្បាស់គោលដៅយើងគឺដោះប្រទេសជាតិយើងដោះប្រជាពលរដ្ឋយើងឲ្យធំមិនកុំឲ្យប្រជាពលរដ្ឋយើងទៅជាកម្មកចំណាក់ស្រុកដល់របៀបហ្នឹងអ្នកណានៅការពៀផលប្រយោជន៍ភូមិយើងស្រែយើងចំការយើងខ្ញុំសួរបើវាយទៅសំរងស៊ីវាយទៅគណៈបកសង្គ្រោះជាតិចាំមានន័យថាគ្រប់គ្រងហ៊ុនសែនគ្រប់គ្រងគណៈបកប្រជាជននៅក្នុងនោះខ្ញុំអត់វាយទៅគណៈបកប្រជាជនទេខ្ញុំនិយាយថានៅក្នុងចំណោមគណៈដឹកនាំនៃគណៈបកប្រជាជនអ្នកដែលដឹងខុសត្រូវនៅគណៈបកប្រជាជនមានច្រើនណាមានច្រើនណាភាសាលោកសខេងយកស្ដាប់ភាសាលោកសខេងទៅគាត់មានប្រសាសន៍សំរុំមាត់ចាត់សំរុំស្លូតបូតចាតែយើងនិយាយគ្នាបានយើងត្រូវនិយាយគ្នាខ្មែរដូចគ្នានិយាយគ្នាដល់យើងមានអន្តរជាតិជាសាស័យយើងមានកិច្ចព្រៀងកិច្ចប្រឹងប្រែងទីក្រុងប៉ារីសជាបន្ទាត់ដោះស្រាយបញ្ហាលទ្ធិប្រជាតៃសិទ្ធិមនុស្សនិងការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌នេះមានផ្លូវដោះតើអញ្ចឹងដូចជាសរុបទៅបងប្អូនដំណើរលោកប្រធានសំរងស៊ីប្រធានស្ដីទីឈ្មោះទៅប្រទេសកម្ពុជាអត់មានការផ្លាស់ប្ដូរទេអត់ទេ
បងប្អូនឃើញទេអាការផ្លាស់រឿងថាបរហោះថាលោកប្រធានសំរងស៊ីអត់មកអត់ទៅទេអត់ទៅវិញអីដូរផែនការហើយមិនមែនចេញមកពីមាត់ពួកយើងខ្ញុំទេពេលណាចេញមកពីមាត់ពួកយើងខ្ញុំទេយើងខ្ញុំតែជាអ្នកធ្វើផែនការជូនទៅលោកប្រធានស្ដីទីត្រឡប់ទៅវិញណាអានឹងលោកបងប្អូនជឿទៅក្រៅពីនឹងខ្លែងខ្លាយទេ fresh news ទេយើងដឹងថា fresh news ជាអ្នកណាហើយយើងគិតមើលហេតុអ្វីបានជាលោកហ៊ុនសែនគាត់ភ័យចាំងស្លាប់រហូតដល់ពមានថានឹងកំទេចចោលដាក់ខ្នោះកំទេចចោលពីព្រោះគាត់ភ័យបំផុតខ្លាចបំផុតគឺការវិលត្រឡប់ទៅវិញនៃលោកប្រធានស្ដីទីសំរងស៊ីដូច្នេះសូមមិនបាច់ភ័យខ្លាចទេរួមគ្នាជាខ្មែរដោះបញ្ហាជាមួយគ្នាដំណោះស្រាយរួមពីព្រោះបញ្ហារួមតែបើសិនជានៅតែគំរាមកំហែងនិយាយតែគំតិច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 ខ្ញុំយល់ឃើញថាអ្នកនិយាយតែគំតិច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 ពលរដ្ឋខ្លួននឹងខ្ញុំយល់ឃើញថាលមុំទុកជាតិឲ្យរស់ផងអាណិតជាតិផងអណិតជាតិផងចាការឈឺចាប់ប្រជាពលរដ្ឋយើងជាការឈឺចាប់ច្រើនពេកទៅហើយបើសិនជាយើងខ្ញុំនិយាយថាទាំងប្រមាណសិទ្ធិភេទដោះស្រាយរឿងជាតិដោយខ្លួនឯងទៅតែយើងយល់ឃើញថាប្រទេសជាតិដំណោះស្រាយគឺចេញមកពីខ្មែររួមកម្លាំងគ្នាស្ដាប់គ្នាបានទៅវិញទៅមកតែលុះត្រាតែផលប្រយោជន៍នឹងសម្រាប់ជាតិអត់មាននិយាយសម្រាប់ផលប្រយោជន៍នៃបុគ្គលណាមួយទេចាសូមអរគុណខ្ញុំត្រូវចូលទៅអាស៊ីសេរីប្រហែលជាពោះម៉ោងផងមិនដឹងសូមអភ័យទោសខ្ញុំរៀបលានៅពេលនេះហើយជាតិមិនមែនស្លាប់ទេស្លាប់សង្គ្រោះជាតិតើសង្គ្រោះជាតិអត់ស្លាប់ទេបងប្អូនបើសិនជាសង្គ្រោះជាតិស្លាប់ហេតុអ្វីបានជាលោកហ៊ុនសែនភ័យនឹងសង្គ្រោះជាតិម្ល៉េះសួរមើលចាយើងត្រូវនិយាយវិញខ្មែរសាមគ្គីគ្នាខ្មែរល្អប្រសើរចាអត់មានអ្នកណាស្លាប់ទេបើសង្គ្រោះជាតិស្លាប់ចង់កំទេចសង្គ្រោះជាតិទៅអីទៀតអីក៏ខ្លាចខ្មោចសង្គ្រោះជាតិនឹងលងបើគ្នាស្លាប់ទៅហើយទៅទុយទៅវិញប្រលឹងនៃអ្នកសង្គ្រោះជាតិនឹងហើយជាប្រលឹងដែលមករំលឹកយើងទាំងអស់គ្នាប្រទេសជាតិយើងរួមកម្លាំងគ្នាដើម្បីប្រទេសជាតិមិនបាច់វាយសង្គ្រោះជាតិទេមិនបាច់វាយលោកសង្គ្រោះស៊ីទេមិនបាច់ចាប់លោកប្រធានក្រុមសុខាដាក់នៅពន្ធនាគារបន្តទៀតទេមិនដាច់ថាមូសុខួរអត់ឲ្យអត់ទៅផ្ទះវិញទេតែទៅគឺចាប់ចងភាសាខាតទេយកភាសាសំនិញចំណេញជាតិវិញភាសាដែលទទួលយកកាប់អរគុណជម្រាបលារាត្រីសួស្តី